សួស្តីអ្នកនាងនេះស្វាគមន៍សម្រាប់ការវិលត្រឡប់មកវិញជាមួយនឹងកម្មវិធីក្តៅៗនេះពេលព្រឹកថ្ងៃនេះគឺជាថ្ងៃច័ន្ទបាទខ្ញុំសូមជម្រាបសួរអ្នកនាងដែលបានចូលមកទស្សនាវីដេអូខ្ញុំជារៀងរាល់ថ្ងៃផងដែរជាពិសេសអ្នកដែលគាត់អាសាតាមដានខ្ញុំនៅលើ YouTube ហើយស្មាននេះអ្នកនាងកំពុងធ្វើអ្វីដែរខ្ញុំជឿជាក់ថាថ្ងៃនេះគឺជាថ្ងៃដែលអ្នកនាងត្រូវតែទៅចូលរៀនក៏ដូចជាទៅធ្វើការជាដើមខ្ញុំមានពាក្យអីជាច្រើនខ្ញុំសំរួលខ្ញុំតែងតែសួរអ្នកនាងនៅការអាបើកក្បាលដំបូងវីដេអូហ្នឹងចង់សួរថាបានពិសាហាពេលព្រឹកហើយនៅបាទកុំភ្លេចពិសាហាពេលព្រឹកផងកុំមកឈឺពះឈឺអីចឹងដូចខ្ញុំចឹងព្រោះខ្ញុំញ៉ាំអីអត់សូវទៀងពេលតែឥឡូវខ្ញុំញ៉ាំហាងទៀងពេលវិញដល់សារតែវាឈឺក្ពះឈឺអីយើងត្រូវតែព្យាបាលវាឡើងមកវិញចឹងបាទអូខេសូកុំភ្លេចញ៉ាំអីផងមុនមើលវីដេអូខ្ញុំបាទបើសិនជាបានមើលវីដេអូហ្នឹងជួយទឿនអ្នកនរឲ្យញ៉ាំអីផងខ្ញុំអារម្មណ៍អូខេតាក់តងជាមួយនឹងក្តៅក្តៅនេះពេលព្រឹកខ្ញុំចង់បញ្ជាក់អ្នកនរគ្នាថាពេលខ្លះខ្ញុំមានខានមួយថ្ងៃឬមួយពីរថ្ងៃដូចខ្ញុំបានបញ្ជាក់អញ្ចឹងអសារតែខ្ញុំតែចាប់ចោលព័ត៌មានសំខាន់ខ្លាំងសម្រាប់អ្នកនរគ្នាហើយឥឡូវនេះគឺខ្ញុំព្យាយាមបង្រួមវាមកសល់ធំតា2អីមកធ្វើមកវីដេអូអីសម្រាប់អ្នកនរគ្នាកុំឲ្យវាវែងឆ្ងាយអីច្រើនព្រោះបើសិនជាពេលខ្លះវាអាចដល់3គឺខ្ញុំចាប់យក3បើសិនជាមាន12ខ្ញុំចាប់យក12ហើយខ្ញុំចាប់យកតែអាណាដែលសំខាន់ខ្លាំងនេះអាណាដែលសំខាន់គឺខ្ញុំមកផ្សាយជូនអ្នកនរគ្នាហើយចាប់យកចំណុចចាស់ហើយឲ្យតែវីដេអូនោះគឺគិតថាវាជាវីដេអូដែលអ្នកនរនេះត្រូវតែចាំបាច់គឺត្រូវតែមើលវីដេអូនោះទាំងអស់គ្នាតែម្ដងហើយព័ត៌មានខ្លះបើសិនជាខ្ញុំមានការខ្វះខាតអីអ្នកនរនេះអាចដែលមើលវីដេអូខ្ញុំនោះអាចជួយបន្ថែមក្នុងក្រុមនោះផងព្រោះខ្ញុំតែម្នាក់គឺអត់អាចផលិតយកព័ត៌មានហ្គេមបានទាំងអស់បានទេចឹងត្រូវការជំនួយពីអ្នកនរនេះនៅក្នុងការខមមិនបន្ថែមក្នុងក្រុមហ្នឹងបញ្ជាក់ត្រាប់នៅចំណុចខ្វះខាតរបស់ខ្ញុំក៏ដូចជាអ្នកនរនេះត្រូវការឲ្យខ្ញុំស្វែងរកពីព័ត៌មានអ្វីអាចធ្វើការបន្ថែមខមមិនក្នុងក្រុមហ្នឹងបានព្រោះរាល់ខមមិនខ្ញុំតែងតែបានអានក៏ខ្ញុំអត់សូវមានពេលសម្រាប់ធ្វើការ reply ប៉ុន្តែខ្ញុំនឹងយក update បញ្ជូនពេជ្របាយទៅវិញតាមរយៈវីដេអូមួយហ្នឹងតែម្ដងអឺអញ្ចឹងបើសិនជាមានអ្វីដែលខ្ញុំចង់ខ្ញុំបន្ថែមឬមកមានអ្វីដែលចង់ខ្ញុំ research ដើម្បីយកមកឆាយជូនអ្នកនរគ្នាអាចធ្វើការ comment ក្នុងក្រុមនោះបន្ថែមបានព្រោះខ្ញុំតែងតែfeedback ជូនអ្នកនរអូខេខ្ញុំឲ្យខាត់ពេលយូរថាតើនៅសម្រាប់ក្រោយដល់ពេលព្រឹកនៅក្នុងសម្រាប់ថ្ងៃនេះខ្ញុំមានអ្វីសម្រាប់ធ្វើការបង្ហាញអ្នកនរគ្នាតោះតាមដានជាមួយខ្ញុំទាំងអស់គ្នាតាមរយៈព័ត៌មានទី1ដែលខ្ញុំនឹងលើកយកមកបង្ហាញជូនអ្នកនរគ្នានេះខ្ញុំនឹងនិយាយអំពីតាក់ទងជាមួយនឹង Fortnite ដែលនិយាយអំពីផែនទីវាតែម្ដងអញ្ចឹងអ្នកដែលគាត់បង្កើត map Fortnite គាត់បានសម្រេចចិត្តធ្វើការគេហៅថា recreate បាននៅថាបង្កើត map មួយរបស់ Counter Strike អ្នកដែលធ្លាប់លេង Counter Strike ប្រហែលជាស្គាល់ហើយ map ដែលល្បីបំផុតឥឡូវកុំអាខ្ញុំស្កប់ដំណឹងសិនយេខ្ញុំទុកពេលដល់នរនេះ5 second ដើម្បីធ្វើការទាយថាតើ map ដែលល្បីនៅក្នុង Counter Strike ជា map អីគេយេទាយមើលមានគេខ្លះអញ្ចឹង map ហ្នឹងគឺមានឈ្មោះថា Dust 2 team ហ្នឹងក៏គាត់មានឈ្មោះថា Evil ដែលជាបញ្ញាគឺជា collective player ដែលគាត់who create តាក់ទងជាមួយដែលគាត់ share panty impression តាក់ទងជាមួយនឹង Fortnite នៅក្នុង game creative ណាគាត់បានធ្វើការ show up តាមរយៈការបង្កើតនៅ map Dust 2ឡើងវិញរបស់ Counter Strike នៅក្នុង Fortnite តែម្ដងហើយយើងសង្ឃឹមថា map មួយនេះវានឹងបង្ហាញខ្លួននៅក្នុង Fortnite ក្នុងពេលឆាប់ៗហ្នឹងអញ្ចឹងអ្នកដែលគាត់លេង Fortnite គាត់នឹងទទួលបានការចាប់អារម្មណ៍ជាមួយនឹងចំណីអារម្មណ៍ថ្មីតាមរយៈ Dust 2មួយនឹងឯងដែលវាជា map របស់ Counter Strike ហើយអ្នកដែលធ្លាប់លេង Counter Strike ពីមុនដល់ឥឡូវនឹងកំពុងតែលេង Fortnite អញ្ចឹងបើហាជាកាន់តែអែមព្រោះអីដោយសារតែ map Dust 2គឺវាត្រូវបានបង្កើតថ្មីឡើងវិញយកមកកែច្នៃជាមួយនឹងដាក់នៅក្នុង Fortnite ម្ដងតាមរយៈរូបភាពដែលខ្ញុំបានបង្ហាញហើយ team Evo នោះគាត់បានធ្វើការបោះ
ជារូបភាពដែលធ្វើការប្រៀបធៀបគ្នារវាង Fortnite ជាមួយនឹង CS:GO នៅលើ Twitter តែម្ដងដែលខ្ញុំបានយកផ្ដិតបង្ហាញដល់អ្នកនាងនៅលើវីដេអូហ្នឹងឯងដែលបានឃើញហ្នឹងយេសូយើងមើលទៅគឺវាប្លែកចំណៃអារម្មណ៍ថ្មីវាកាន់តែតាក់ទាញខ្ញុំអត់មាន idea អីបន្ថែមទេបើសិនជាអ្នកនាងមាន idea បើឆាមអាច comment នៅក្នុងក្រុមហ្នឹងបានតែមើលទៅអែនដែរនិយាយសម្រាប់ Dust Tool នេះគឺគេអត់បានបញ្ជាក់ពីថ្ងៃខែណាមួយដែលបញ្ជាក់ច្បាស់ថាវានឹងមកដល់ Fortnite នៅពេលណាគេគ្រាន់តែនៅពេលខាងមុខអញ្ចឹងណាឆាប់ឆាប់ហ្នឹងឯងហើយអ្នកដែលគាត់លេង Fortnite អ្នកនរអស់នេះមានចំណាប់អារម្មណ៍មិនដែរជាមួយនឹងសម្រាប់ Dust Tool បើសិនជាវាបានបង្ហាញខ្លួននៅក្នុង Fortnite ហ្នឹងឯងអាចត្រឡប់ comment ក្នុងក្រុមនោះបានតោះយើងចូលមកតាក់ទងជាមួយនឹងនិយាយពីផាក់ជីមកបាល់បន្តិចវាជួយអញ្ចឹងតែតាំងជាមួយនឹងផាក់ជីមកបាល់ខ្ញុំនិយាយពីផាក់ជីមកបាល់អ្នកអរប្រហែលជាបានដឹងតាក់ទងជាមួយនឹង map ផែនទីថ្មីដែលវាមានឈ្មោះថាCaracan អានថាមកយើងមកច្បាស់ Caracan Caracan ឬ Caracan Caracan អូខេយេចូលខ្ញុំស្ដាប់លេងគេអានយេពួកអត់ស្ទាត់ទេចូលសុំទោះ Caracan is Caracan yeah Caracan okay ចឹង Caracan map ហ្នឹងគឺ map ដែលគេត្រូវបាន introduct ដែលវាត្រូវបានបង្ហាញក្រោយថ្ងៃហ្នឹងវាកំពុងតែបង្ហាញខ្លួននៅលើ patch លើ computer សម្រាប់ Steam version អ្នកគាត់លេង patch mobile គាត់បានធ្វើការ feedback មកខ្ញុំហើយខ្ញុំនិយាយតាក់ទងជាមួយនឹង map ហ្នឹងនៅលើ patch mobileអញ្ចឹងជារបងខ្ញុំចង់និយាយប្រាក់បច្ចៈប្រាក់ដល់អ្នកនេះតាក់ទងជាមួយនឹង map មួយហ្នឹងនៅលើ computer តិច map ហ្នឹងគឺវាជាប្រភេទដែលគេត្រូវបានកែច្នៃមកចេញពីប្រទេសអាហ្វ្រិកដែលវាជាប្រភេទកោះមួយដែលគេត្រូវបានឃើញហើយផែនទីមួយហ្នឹងគឺវាតូចមែនទែនវាមានទំហំធំតែ2គីឡូម៉ែត្រតែប៉ុណ្ណោះគឺបើនិយាយ2 × 2វាតូចជាងបើគាត់ទៅវាតូចជាងសាន64គីឡូម៉ែត្រដល់636គឺវា6 × 6យេអញ្ចឹងបានឲ្យវាតូចជាង36 4គីឡូម៉ែត្រយេហើយ map ហ្នឹងគឺវាលេងជាលក្ខណៈបើនិយាយគឺវារបៀប battle ប៉ុន្តែគេបានតម្លាក់មនុស្សចេញដោយសារតែវាតូចគេតម្លាក់នៅសល់364ទៅ64ហើយ map មួយហ្នឹងគឺវាមានជាប្រភេទលក្ខណៈគេបាញ់គ្នានៅខាងក្នុងរូងភ្នំក្នុងអីចឹងណាវាមានធនលមានអីសម្រាប់ធ្វើការបាញ់នៅផ្លូវក្រំដីអីចឹងយេវាគួរឲ្យចាប់អារម្មណ៍ដែរហើយអ្នកដែលគាត់ចង់ខ្ញុំស្វែងរកព័ត៌មានតាក់ទងជាមួយនឹងផាក់ជីមបាល់ថាតើពេលណាបានផែនទីហ្នឹងវានឹងអាចប្រឈមមុខមកដល់ជាមួយនឹងផាក់ជីមបាល់ខ្ញុំជាយឹមរីសតតាក់ទងជាមួយនឹងផែនទីហ្នឹងនៅលើផាក់ជីមបាល់ដែរប៉ុន្តែវាអត់មានព័ត៌មានជាក់លាក់មួយណាដែលវាបង្ហាញសម្រាប់ខ្ញុំថាម៉ែមួយហ្នឹងវានឹងដកមកដល់ផាក់ជីមបាល់នៅពេលណាប៉ុន្តែខ្ញុំបានរកឃើញនឹងការវាយចម្លៃរបស់ player ជាច្រើនក៏ដូចជាការវាយចម្លៃរបស់ខាងក្រុមការងារដែលតាក់ទងជាមួយនឹងផាក់ជីមបាល់ជាច្រើនដែលគាត់បាននិយាយថាវាអាចនឹងមកដល់ផាក់ជីមបាល់នៅក្នុងរដូវកាលក្រោយចឹងវាអាចនឹងប្រហែលខែទៀតព្រោះតាក់ទងជាមួយនឹងផានទីគឺផាក់ជីគឺគាត់មានសិទ្ធិនៅក្នុងការ develop ហើយផាក់ជីមបាល់គាត់មានសិទ្ធិនៅក្នុងការយកវាមកកែច្នៃនៅក្នុងផាក់ជីមបាល់ប៉ុន្តែมันអាចដាក់វាបានភ្លាមភ្លាមបានទេព្រោះអីដោយសារតែវាជាសិទ្ធិកម្មសិទ្ធិរបស់ផាក់ខាងក្រុមការងាររបស់កូរ៉េនៅលើកុំព្យូទ័រអញ្ចឹងណាហើយផាងផាក់ជីមបាល់វាគ្រាន់តែជារបស់ Tencent ដែលវាបានទិញកម្មសិទ្ធិបញ្ញាយកមកធ្វើនៅលើទូរស័ព្ទនៅខាងរបស់ចិននេះអញ្ចឹងវាអាចបានភ្លាមភ្លាមបានតែតើវាត្រូវការពេលសម្រាប់ develop ផងត្រូវការធ្វើម៉េចឲ្យវា support ជាមួយនឹង mobile ផងហើយគេຕົក
ពញាពេលឲ្យវានៅលើកុំព្យូទ័រឲ្យវារៀងខាន់ផងតែសាមមនុស្សរងៃគេលេងទាំងលើកុំព្យូទ័រផងលើទូរស័ព្ទផងអញ្ចឹងប្រហែលជាទុកទុកពេលគេតេសលើកុំព្យូទ័រខ្លះផងច្បាស់គេហាទុកឱកាសឲ្យអូនខ្លះផងយេកុំឲ្យទៅលេងតែម៉ូបាយពេកទោះបីខ្ញុំមកថ្ងៃទៅឡើងក៏លេងតែផាក់ស៊ីម៉ូបាយដែរអញ្ចឹងណាប្រហែលជាត្រូវការពេលដើម្បីធ្វើការរងចាំបន្តិចមុននឹងវាធ្លាក់មកដល់លើម៉ូបាយប្រហែលជារដូវការក្រោយដោយដែលគេបានធ្វើការវាយតម្លៃនៅលើ YouTube និង Google ដែលខ្ញុំបានធ្វើការ research ជាមួយអ្នកទាំងអស់គ្នាមុននឹងឯងអាហ្នឹងវាតាក់ទងជាមួយនឹង map ថ្មីរបស់ Park G ដែលមានទំហំ 2x2 មិននិយាយទេគឺ2ក្បាល map ចំណាមមកខ្ញុំពិតជាអរគុណដល់អ្នកសម្រាប់ការតាមដានទស្សនាជាមួយនឹង video ដែលបានផលិតបើសិនជាមានកំហុសឆ្គងឬមកពាក្យពេចន៍ណាមួយដែលមិនសមរម្យគឺខ្ញុំសូមទោសអ្នកទាំងអស់គ្នាផងបាទអរគុណច្រើនសូមជម្រាបលាជម្រាបជូននៅ video ក្រោយទៀតបាយបាយ